នេះគឺស្ថិតនៅខេត្តមណ្ឌលគិរីកន្លែងទឹកធ្លាក់ប៊ូស្រាបងឡើងតញាតិញោមនៃទឹកដីខេត្តមណ្ឌលគិរីទឹកធ្លាក់ប៊ូស្រាចំណិនបងញាតិញោមស្អាតទេញោមលហើយស្រួលមកដល់កន្លែងកំពូលនៃភ្នំដែលកន្លែងហូរទឹកនេះអូស្អាតមែនតើញោមចំណិនបងញាតិញោមយើងនេះនេះជួយមកលេងបងជួយមកលេងបានសប្បាយ តែហាធ្លាក់ញោមទឹកធ្លាក់នេះពីលើអាត្មានៅខាងលើញោមទឹកធ្លាក់ទៅខាងក្រោមដល់ក្រោមទីបេតុងកន្លែងលើកលើលើលើញោមលើទៅខាងដល់នេះខេត្តមណ្ឌលគិរីណាញាតិញោមបងប្អូនធ្លាប់មកដល់ទេយោធ្លាប់បានមកដល់ទីហ្នឹងទេស្អាតទេញោមញាតិញោមបងប្អូនយើងស្អាតមែនទែនទឹកធ្លាក់ មានពេលវេលាជួយមកលេងខ្ញុំជួយមកលេងខេត្តយើងខេត្តមណ្ឌលគិរីនៅតំបន់ប្រទេសខ្មែរយើងបងអឺជួយសេដ្ឋកិច្ចខ្មែរឲ្យបានរីកចម្រើនខ្មែរមកលេងច្រើនបច្ច័យវាយកន្លែងនេះអ្នកកន្លែងនេះបានរីកចម្រើនណាហើយគាត់មានលុយមានលទ្ធភាពអាចកុនកែកុនកន្លែងនេះឲ្យរឹតតែស្អាតថែមនេះទៀតបងជួយដល់ក្រមបងគាត់